បាន អូយអារម្មណ៍សប្បាយណាស់ហ្នឹងហើយត្រេកអរណាស់ត្រូវខែបុណ្យជុំទៀតពងអត់លុយឥឡូវបានលុយធ្វើបុណ្យមួយមកទេ មកប្រជុំហ្នឹង មកជុំរួចហ្នឹងណា រួច រួចមកជុំ រួចសល់ទៀតណា ហើយថ្ងៃនេះចង់អមព្រិញមកអមជាមួយគេអម ខ្ញុំឈ្មោះនុតទូច មកលបទៀត មុខបរជាមេភូមិភូមិថ្កូវឃុំប្រាសាទស្រុកកំពង់តបែកខេត្តព្រៃវែង បាទហើយថ្ងៃនេះត្រូវវ័នអីដែរអម ត្រូវវត្តបុស្រង ស្រងហើយ ចា អមមេភូមិត្រូវតល់អូធ្លាប់តែឃើញយើងធម្មតាកាលមុនមេភូមិមួយនៅសៀមរាបត្រូវឡានហើយមេភូមិនៅកំពង់តបែកត្រូវរង្វាន់កូនល្អ កូនល្អ បានហើយរង្វាន់ទៅប្រកបមែនទេបង បាត់បាត់បាត់ចាបាត់ មានធានា តានី មេភូមិបាត់អី និយាយមិនតានីមិនបាត់ហូបខ្លួនឯង ត្រូវខ្លួនឯង ត្រូវខ្លួនឯងហើយ ឥឡូវឥឡូវនិយាយពីថ្ងៃដើមហេតុ តាមហេតុកូនក ូន ចា បងប្អូនហ៎ កូនប្រុសហ្នឹងណា បាទ គាត់ទៅមើលស្រូវ មើលស្រូវ ចាប្រុងព្រាជីប្រុងអីចឹងណា បាទ ដល់មកវិញគេចូលទិញនៅរោងបងនៅខាងកើតហ៎ អូនៅរួមនៅនោះវិញ ចាហើយកូនវាហត់ពេកក្តៅវាអត់ហ៊ានហូបទេវាយកមកផ្ញើម៉ែហើយកូនក៏លក់ដែរ កូនលក់នៅ ចានៅលក់ កាលនោះទិញនឹងគេទេ តែនឹងហើយដល់ទៅនោះហាប្រុងទិញហូបនោះក៏មានកម្លាំងនៅនោះចឹងណា បាទបាទ ហើយដល់ហើយទៅវារៀងហត់វានេះអត់ហ៊ានហូបចាដល់ហើយយកមកដល់ផ្ទះហើយម៉ែម៉ែម៉ែហូបហ្នឹងម៉ែ បាទហើយដល់ពេលអ៊ំគោះគោះភ្លាមហ្នឹង ពោះពោះភ្លាមហ្នឹង គោះភ្លាមមិនឃើញមិនដែរពីនោះ ឃើញវ៉ាន់ឃើញវ៉ាន់ហ្នឹងអីកូននោះដឹងស្អីទៅវិញឯងមើលត្រូវវ៉ាន់អត់ដូចមិនម៉ាំអញមើលមិនយល់ហើយម៉ែនឹងគ្រូអញខ្មៅខ្មៅនោះហ្នឹងហើយដល់ ម៉ៅ ចា ម៉ៅម៉ៅមិនដែរអ៊ំពេល ហើយដល់ហើយទៅឲ្យកូនមើលកូនមើលទៅថាអឺម៉ែអើយត្រូវវ៉ាន់ ត្រូវគាត់ណា នឹងហើយថាអូត្រូវវ៉ាន់អីខុន ងាយ អត់អញថត់ទៅតែកំប៉ុងណាអញ្ចឹងណាថត់ទៅតែកំប៉ុង បាទ ដល់អញ្ចឹងកូនថាមែនទេម៉ែអើយត្រូវធំមកម៉ែ ធំ ហ្នឹងហើយវ៉ាន់ធំមក888ម៉ែ ไปไป ហ្នឹងហើយមុនបងថាអញ្ចឹងណា បាទ ហើយថាមើលអញមើល8 888ហ្នឹងលុយអីកូនឯងមើលបាទកូនថាម៉ែមានអាសអេសនៅពីមុខដុល្លារហើយម៉ែ ដុល្លារហ្នឹងដឹងថាគុណនឹងពីរអត់ អត់តន់ដឹងទេអត់ដឹង បានលុយប៉ុណ្ណឹងទេ ដឹងតែបានតែប៉ុណ្្នឹង ស្បាយទៅតង់ណា អូស្បាយមកតង់ស្បាយឡើងលោត ចាអូយទៅវត្តទៅវត្តដល់ដឹង ដល់ពេលបន្តមកក្រុមការងារចុះមក ចា គេប្រាប់ថាមកទៀត គាត់ថាកូនពុយ អាហ្នឹងមកទៀត កូនគេថាកូនល្អ កូនល្អ ស្បាយកាន់ស្បាយហើយ បងបាន3 8 3ទេ ចា ឥឡូវគុណ2 កូនពីរឡើង1000ជាង ជាងលុយសត ចាលើកសិតខ្ញុំខ្ញុំមានតែលើកដៃថាអូយអរគុណណាស់លោកអើយក្រុមហ៊ុនប៊ូស្រងនឹងចិត្តល្អចេះជួយណាយុទ្ធជនយើងសមរភូមិមុខចឹងណាហើយថាប្រាប់កូនប្រាប់អីពូនឹងថាអូយមានតែក្រុមហ៊ុនប៊ូស្រងទេដែលចុះជួយខាងកងទ័ពយើងច្រើនណាស់មានអំពើនេះឲ្យបងប្អូនយើងឲ្យគាត់ជួយគ្រប់គ្រងផលិតផលខ្មែរយើងកុំគ្រប់គ្រងផលិតផលគេចឹងណាហ្នឹងហើយឲ្យស្រុកយើងរីកចម្រើន។